បត់មនុស្សនឹងយាងមកវិញលុះទុកលំបាកនេះកន្លងផុតទៅនៅគ្រានោះព្រះអាទិត្យនឹងបាត់រស្មីព្រះច័ន្ទលែងមានពន្លឺទៀតហើយរីឯផ្កាយទាំងឡាយនឹងធ្លាក់ចុះពីលើមេឃអំណាចនានានៅលើមេឃនឹងត្រូវកក្រើករំពេចពេលនោះគេនឹងឃើញបុត្រមនុស្សយាងមកក្នុងពពកប្រកបដោយរាធានុភាពដ៏ខ្លាំងក្លានិងដោយសិរីរុងរឿងលោកនឹងចាត់ពួកទេវទូតរបស់លោកឲ្យទៅទិសទាំង4ចាប់តាំងពីជើងមេឃម្ខាងទៅជើងមេឃម្ខាងទៀតដើម្បីប្រមូលពួកអ្នកដែលព្រះជាម្ចាស់បានជ្រើសរើសចូលអ្នករាល់គ្នាយកពាក្យប្រស្នាស្ដីអំពីដើមឧទុមពោទៅរិះគិតចុះកាលណាមេឃរបស់វាមានស្លឹកលាស់ខៀវខ្ចីអ្នករាល់គ្នាដឹងថារដូវប្រាំងជិតមកដល់ហើយដូច្នេះកាលណាអ្នករាល់គ្នាឃើញព្រឹត្តិការណ៍ទាំងនោះកើតឡើងត្រូវដឹងថាបុត្រមនុស្សក៏ជិតមកដល់ហើយដែរគឺលោកមកជិតបង្កាយហើយខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាហេតុការទាំងនោះនឹងកើតឡើងនៅពេលដែលមនុស្សចំនួននេះមានជីវិតនៅឡើយផ្ទៃមេឃនិងផែនដីនឹងរលាយបាត់ទៅតែពាក្យដែលខ្ញុំនិយាយមិនរលាយបាត់ទេរីឯថ្ងៃកំណត់និងពេលវេលាគ្មាននរណាដឹងឡើយទោះបីទេវទូតនៅឋានបរមសុខឬព្រះបត្រាក៏ពុំជ្រាបដែរមានតែព្រះបិតាប៉ុណ្ណោះដែលជ្រាប